មកទៀតហើយមកទៀតហើយបងប្អូនអើយដល់ខែដល់រដូវត្រូវជីកដំឡុងជ្រូកទីដែរថ្ងៃនេះមកជីកដំឡុងជ្រូកឲ្យមួយមួយគាត់កំងអញ្ចឹងណាបងប្អូនហ្នឹងហើយបងប្អូនដឹងស្រាប់ហើយថាដំឡុងជ្រូកនេះអាវាពិបាកជីកណាស់អញ្ចឹងហើយយើងជីកត្រមតបាន1គីឡូ1គីឡូហ្នឹងវាពិបាកដែរបងប្អូនហើយមានបងប្អូនគាត់កំងជីច្រើនអញ្ចឹងណាថ្ងៃនេះក៏មកជីកឲ្យបងប្អូនយើងអញ្ចឹងទៅប៉ុន្តែតាមលេខត្រៀងអញ្ចឹងណាបងប្អូនបងប្អូនយើងកំងមុនក៏បានមុនអ្នក គាត់ថាក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងគឺខ្ញុំជីកបានតែបន្តិចបន្តួចបន្តិចបន្តួចទេអញ្ចឹងហើយបើបងប្អូនណាដែលកំងឲ្យចាំយូររៀងយូរបន្តិចបងប្អូនសូមអសេវាស្រាយផងបងប្អូនអ្នកមកមុនបានមុនអ្នកមកក្រោយបានក្រោយហ្នឹងហើយបងប្អូនថ្ងៃនេះហាក់ក៏ឲ្យបងប្អូនមកមើលពីសកម្មភាពជីកដំឡូងថាវារបាក់ឬក៏ងាយស្រួលយ៉ាងណាអញ្ចឹងណាប៉ុន្តែតាមពិតទៅការជីកដំឡូងនេះហាក់តរមតបានមកគុំមកគុំហ្នឹងត្រូវចំណាយពេលយូរបើប៉ះដៃរឹងចេះទៀតទៅអូយូរណាស់ បែកអស់ហើយដោយសារតែដីវិរឹងអងហើយទៅរំទៅដល់ដីធੂដីខ្សាច់ហ្នឹងគឺជ្រៅមែនទែនដីខ្លះទៅកជីកត្រឹមតែកន្លះម៉ែត្រទៅ1ម៉ែត្រអីហ្នឹងគឺដល់ដីធੂដីតូនណាប៉ុន្តែដីខ្លះវិញណាបងប្អូនអើយជីកឡើង2ម៉ែត្រឬក៏1ម៉ែត្រកន្លះអីទៅបានដល់ខ្សាច់អញ្ចឹងណាដូចអាកន្លែងខ្ញុំជីកនេះជាដើមជីកឡើងជ្រៅណាស់ណៃឡើង72ម៉ែត្រទៅមិនដល់ខ្សាច់ទេបងប្អូនអើយជ្រៅមែនទែនហើយដីរឹងណាណ៎នេះគឺដីរឹងខ្លាំងមែនទែនថ្ងៃនេះគឺជាស ដំលងជ្រៅវាពិបាកណាស់បងប្អូនអើយតរាំតបានមកមើលមកមើលមកយកតលក់ឲ្យបងប្អូនអញ្ចឹងណាអញ្ចឹងហើយការយឺតយ៉ាវហ្នឹងបងប្អូនតែជាស្រ័យផងអ្នកមកមុនបានមុនអ្នកមកក្រោយបានក្រោយអញ្ចឹងណាបងប្អូនហើយបងប្អូនយើងមួយចំនួនក៏គាត់ថាហេបើពិបាកអីពិបាកម្លឹងក៏ខំអីក៏ខំម្លេះណងាយជីវិតណាស់ត្រូវទៅតស៊ូបែបហ្នឹងឯងបើយើងអត់អញ្ចឹងយើងត្រូវតែខំព្យាយាមរកអញ្ចឹងណាអញ្ចឹងមានតែការតស៊ូគឺព្យាយាមធ្វើឲ្យអស់ពីកម្លាំងកាយកម្លាំងច បងប្អូនយើងមើលសកម្មភាពខ្ញុំជីកណាបងប្អូនគិតថាវាពិបាកចុះទ្រាំតតែខ្ញុំផ្ទាល់ទៀតណាវាក៏ពិបាកដែរគឺពិបាកខ្លាំងមិនមែនពិបាកធម្មតាធម្មតាទេប៉ុន្តែដោយសារតែជីវភាពអីចឹងណាអញ្ចឹងហើយយើងមានតែការតស៊ូគឺតស៊ូណាបងប្អូនរកអ្វីបានក៏ត្រូវតស៊ូឲ្យអស់ទីកម្លាំងកាយកម្លាំងចិត្តដើម្បីរកវាអញ្ចឹងណាហ្នឹងហើយបងប្អូនហើយក៏អរគុណបងប្អូនដែលតែងតែគ្រប់គ្រងតែងតែជួយ ដៅនឹងឯដៃរឹងណាស់បងប្អូនអើយហើយដើមដំឡូងនឹងក៏ចាប់ដើមងัวបណ្ដាបណ្ដាអញ្ចឹងណាតិចទៀតទៅប្រហែលជាអាចនឹងរកដើមវាអត់ឃើញទេតลอดតែចាំឲ្យធ្លាក់ផ្្លៀងមកមេពីមេមកទៅវាដុសដើមសាថ្មីយើងអាចនឹងងាយស្រួលរកអញ្ចឹងណាហើយមើមដំឡូងខែហ្នឹងក៏វាមិនសូវ thơm ដែរប៉ុន្តែវាមកគួរសមដែរមានអាខ្លះទៅក៏ thơm គួរសមតែអាខ្លះទៅក៏វាមិនទាន់ thơm ដូចតែវាមើមក្រៅមើមអីអញ្ចឹងណាបងប្អូនប៉ុន្តែខែហ្នឹងគឺហូបឆ្ងាញ់ណាបងប ទឹកល្អអញ្ចឹងណាភ ieck ច្រើនគេប្រមូលផលដំឡូងគឺនៅខែនឹងឯងអញ្ចឹងណាបងប្អូនហ្នឹងហើយថ្ងៃនេះផងដែរគឺបានដំឡូងត្រឹមតែ10គីឡូទេជីកឡើងមួយថ្ងៃតែម្ដងណាបងប្អូន